ការសំឡឹងគុណនឹងទោសការសំឡឹងគុណនឹងទោសនោះបានដល់គុណនឹងទោសនៃអវយវ័យដែលមានតកតងនឹងយើងគឺយើងត្រូវសំឡឹងត្រូវសិក្សាសង្កេតពិនិត្យឲ្យបានយល់ដឹងច្បាស់ជាធម្មតារបស់ផ្សេងផ្សេងនៅក្នុងលោកដែលជាសង្កតធัวមានបច្ច័យតតែងឬនៅក្នុងលោកដែលជាលោកធัวមានលៀបមានយុះសរសើរសុខប្រកបដោយភាពបោកប្រាស់រមែងមានទាំងគុណនិងទោសលាយច្រឡំនៅជាមួយប្រៀបដូចជាត្រីដែលមានឆ្អឹងអ្នកបរិភោគត្រីដែលមានឆ្អឹងនៅពីក្នុងក៏បីប្រយ័ត្នប្រយែងឲ្យណាស់ដើម្បីកុំឲ្យស្លាក់ឆ្អឹងនឹងកចំពោះអ្វីអ្វីទាំងអស់ដែលជាអាមីសនុយរបស់បញ្ឆោតជាពិសេសគឺរបស់ណាដែលយើងចូលទៅរកឬដែលចូលមករកយើងការដែលយើងមានការសម្លឹងពិនិត្យឃើញគុណនឹងទោសហើយជាឧបការៈជួយឲ្យយើងមិនជាប់ជំពាក់ចិត្តមិនវង្វេងក្នុងរបស់ទាំងអស់នោះតាមសភាពនៃរបស់ទាំងអស់ដែលជាអាមិសនោះវាតែងតែទំលាយសេចក្តីសុខស្ងប់របស់ចិត្តព្រោះថាវាជាអារម្មណ៍ធ្វើឲ្យចិត្តញាប់ញ័រជានិច្ចដូចទឹកដែលត្រូវកម្រើកញាប់ញ័រដោយខ្យល់បក់ឬដោយសារវត្ថុដែលបុគ្គលបោះចោលទៅដូច្នោះឯងសូមលើកតួយ៉ាងដើម្បីសេចក្តីជាក់ច្បាស់ក្នុងរឿងគុណនិងទោសនៃអវយវ័យផ្សេងៗនោះដែលយើងមានការជាប់ទាក់ទងជាមួយដូចជាមនុស្សដែលយើងស្រឡាញ់ពិតណាស់មនុស្សដែលយើងស្រឡាញ់គេបានឲ្យសេចក្តីសុខសេចក្តីរីករាយដល់យើងគឺនៅពេលដែលគេនៅជិតនៅក្បែរនៅជាមួយនឹងយើងគេបានសន្ទនាសាសងដោយពាក្យសម្ដីផ្អែមល្ហែមជាវាចាទឹកឃ្មុំក៏ប៉ុន្តែវាជាទុកនៅពេលត្រូវព្រាត់ចាកត្រូវនឹកត្រូវអាល័យដល់គេឬក៏ត្រូវសង្ស័យព្រមដោយការភ័យព្រួយថាគេនឹងឈប់ស្រឡាញ់យើងឬម្យ៉ាងទៀតព្រួយបារម្ភក្រែងមានអ្នកដតីណាមកចែកសេចក្តីស្រឡាញ់យកទៅព្រោះហេតុតែស្រឡាញ់ទើបហួងហែងម្លោះហើយចិត្តរបស់យើងត្រូវជាប់ជំពាក់ខ្លាំងហាក់ដូចជាជាប់តាមទៅជាមួយនៅពេលដែលមនុស្សជាទីស្រឡាញ់នោះឯងបានឃ្លាតទៅឆ្ងាយឬហាក់ដូចជាមកតែរូបកាយនៅពេលឃ្លាតឆ្ងាយបែកពីមនុស្សដែលខ្លួនស្រឡាញ់នេះគឺជាចំណែកដែលមានទោសក្នុងរឿងយសៈសម្បត្តិនិងបរិវារក៏ដូចគ្នាដែររមែងមានទាំងគុណនិងទោសលាយច្រឡំគ្នាពេលដែលបានទទួលនៅចំណែកដែលជាគុណយើងក៏សប្បាយរីករាយប៉ុន្តែលុះដល់ពេលបានទទួលនៅចំណែកដែលជាទោសវិញក៏សោកសៅដល់នឹងការខូចចិត្តនេះជារឿងធម្មតាដែលតែងតែមាននៅក្នុងមនុស្សលោកនៅក្នុងសេចក្តីនេះសម្រាប់អ្នកដែលបានហ្វឹកហាត់អប់រំចិត្តល្អហើយបានពិចារណាទាំងផ្នែកគុណទាំងផ្នែកទោសនៃអ្វីៗនោះដោយការពិចារណារឿយៗលុះដល់ពេលបានទទួលនៅចំណែកដែលជាទោសក៏មានសេចក្តីអត់ធន់មានចិត្តស្ងប់ស្ងៀមព្រោះបានពិចារណាឃើញថាឥឡូវនេះចំណែកដែលជាទោសបានប្រកាសឡើងហើយនេះគឺជាសេចក្តីពិតនៃលោកនៃសង្ខារលោកឬលោកធัวការមាននៅសតិបញ្ញាដឹងទាន់ត្រឹមតែប៉ុណ្ណេះក៏អាចរក្សានៅសេចក្តីស្ងប់ចិត្តបានម្ល៉ោះហើយចិត្តក៏ឋិតនៅក្នុងសភាពជាសុខអំណោយធម្មជាតិធម្មជាតិធ្វើកិច្ចសង្គ្រោះលោការស្មីសូរិយាបំភ្លឺទ្វីបលោកភ្លៀងធ្លាក់ដីត្រោវាយោបាក់បោកនាំឲ្យសត្វលោកកាត់មកធ្វើការមានស្រែមានស្រូវរដូវបដូរផ្លាស់រុក្ខជាតិច្រើនណាស់បង្កើតផលាពួកឈើជាថ្នាំឲ្យសុខកាយាមនុស្សក្នុងលោកាគិតថាឲ្យអ្វីខ្មោចសត្វតិរិច្ឆានគង់ជាអាហារតែគុំគិតថាសត្វជាចំណីរីឯសាច់មនុស្សអ្នកណាគេឆីមនុស្សត្រូវប្រណីឲ្យអភ័យសត្វកើតមកជាមនុស្សខ្ពស់ព្រោះគុណធម៌បារមីតាំងគួរបាបកម្មត្រូវកាត់ប្រសូតចៈភពនិព្វានសម្បត្តិមនុស្សត្រូវហ្វឹកហាត់ទៅបានប្រសើរ
គុណភាពនៃជីវិតជីវិតរបស់មនុស្សយើងនេះបើមិនតាំងទុកនៅសេចក្តីសង្ឃឹមច្រើនពេកទេនោះការខកចិត្តក៏មិនសូវមានច្រើនពេកដែរបើតាំងទុកនៅសេចក្តីសង្ឃឹមខ្លាំងពេកទៅលុះដល់មិនបានដោយសង្ឃឹមក៏មានការឈឺចាប់ខ្លាំងដោយធ្លាក់អំពីទីខ្ពស់មកដីអញ្ចឹងឯងដោយចំពោះសេចក្តីសង្ឃឹមដែលយើងគិតថានឹងបានអំពីអ្នកដតីវាអាចធ្វើឲ្យយើងខកចិត្តជានិច្ចសភាពនៃលោកនេះធ្លាក់ក្នុងក្រសែនៃការប្រែប្រួលរហូតធម្មជាតិទាំងពួងផ្លាស់ប្ដូរជានិច្ចមនុស្សគឺជារបស់មួយក្នុងធម្មជាតិដូច្នេះទើបមនុស្សមានការផ្លាស់ប្ដូរប្រែប្រួលជានិច្ចគ្រប់គ្រាគ្រប់ពេលវេលាដូចជាធម្មជាតិដតីដែរសូម្បីតែខ្លួនឯងក៏មិនអាចឲ្យប្រព្រឹត្តទៅតាមការសង្ឃឹមរបស់ខ្លួនបានផងតើនឹងឲ្យអ្នកដតីរបស់ដតីហេតុការដតីប្រព្រឹត្តទៅត្រូវនឹងសេចក្តីសង្ឃឹមរបស់យើងបានដោយម្តេចកើតរបស់ទាំងពួងរមែងប្រព្រឹត្តទៅតាមដែលវាគួរប្រព្រឹត្តទៅគឺប្រព្រឹត្តទៅតាមហេតុតាមបច្ច័យចំណុចនេះគឺជាគោលអវ៉ាទដ៏សំខាន់ក្នុងព្រះពុទ្ធសាសនាតាមសេចក្តីក្នុងគោលអវ៉ាទដ៏សំខាន់នេះលមមឲ្យយើងពោលបានថាហេតុល្អរមែងបង្កឲ្យកើតផលល្អហេតុអាក្រក់រមែងបង្កឲ្យកើតផលអាក្រក់មនុស្សយើងស្ទើរតែទាំងអស់គ្នានៅវិលវល់ក្នុងវដ្តចក្រនៃសេចក្តីល្អខ្លះអាក្រក់ខ្លះល្អលាយអាក្រក់ខ្លះដូច្នេះហើយទើបយើងមិនអាចរួចផុតចាកទុកទៅបានសម្រាប់សេចក្តីសង្ឃឹមដែលយើងមានចំពោះអ្នកដតីនោះសូមឲ្យយើងនឹកចិន្តិតថានឹងរកអ្នកណាឲ្យសមចិន្តាប្រាថ្នាណែបណិតសូមបីខ្លួនឯងក៏តែងវិបរិតខុសពីការពិតខកចិត្តសង្ឃឹមធัวអនិច្ចំនាំឲ្យទុកខ្លាំងបាត់បាំងញញឹមព្រោះតែទុកចិត្តពេកពិតសង្ឃឹមភ្លៀងផ្គរក្រហឹមរលឹមចលនេតធัวអនិច្ចាយើងត្រូវសិក្សាបញ្ញាសង្កេតអាស្រ័យស្មារតីសូម្បីមួយផ្លែតចិត្តតុនអោនត្រេតចាក់ខែតលោកាដកក្តីសង្ឃឹមចេញភៈញញឹមពព្រឹមស្រស់ថ្លាទទួលការពិតកំចាត់មោហាពន្លឺប្រាជ្ញាចិន្តាសុខស្ងប់ប៉ុន្តែមនុស្សយើងអត់សង្ឃឹមមិនបានសេចក្តីសង្ឃឹមសម្ពន្ធជាមួយនឹងជីវិតដូចជាផ្កាជាប់នៅនឹងដើមយ៉ាងណាក៏ដោយសេចក្តីសង្ឃឹមនោះឯងធ្វើឲ្យយើងក្រំក្រៀរងាក្នុងចិត្តក៏មានធ្វើឲ្យយើងរងរឿងក៏មានដែរយើងមិនដែលក្រំក្រៀរងាក្នុងចិត្តជាមួយនឹងមនុស្សដែលយើងមិនសង្ឃឹមនោះទេបើកើតមាននៅការក្រំក្រៀរងាក្នុងចិត្តក្នុងរឿងអ្វីណាមួយត្រូវឲ្យយល់ថាវាជារឿងធម្មតានៃសង្ខារធម៌ដែលតែងតែប្រែប្រួលជានិច្ចមនុស្សយើងនឹងរងរឿងទៅបានក៏ព្រោះចេះអត់ធន់នឹងភាពក្រំក្រៀរងាក្នុងចិត្តនោះឯងឈមមុខឆ្ពោះទៅរកទីពឹងពិតប្រាកដទីពឹងពិតប្រាកដគឺគុណធម៌ក្នុងខ្លួនដូច្នេះយើងត្រូវចេះអប់រំសន្សំគុណធម៌ទុកក្នុងខ្លួនព្រមជាមួយនឹងការព្យាយាមរក្សាសេចក្តីស្ងប់ចិត្តទុកឲ្យបានព្រោះសុខភាពចិត្តសំខាន់ជាទីបំផុតសម្រាប់សេចក្តីសុខក្នុងជីវិតប្រចាំថ្ងៃរបស់យើងបើយើងសង្ឃឹមទៅលើគុណធម៌ដែលជាទីពឹងក្នុងខ្លួនរបស់យើងយើងនឹងរុងរឿងព្រោះជាធម្មតានៃគុណធម៌រមែងតែងតែស្រោចស្រង់មនុស្សពីទាបទៅខ្ពស់ពីការមានសេចក្តីសៅមងទៅរកសេចក្តីបរិសុទ្ធដូច្នេះដើម្បីស្រោចស្រង់ខ្លួនឯងត្រូវតែស្រោចស្រង់នូវគុណធម៌ក្នុងខ្លួនជាពិតប្រាកដសាងគុណធម៌ជួយខ្លួនឯងឲ្យរួចពីមនុស្សប្រែតមនុស្សនរោឬតិរិច្ឆានក្នុងបច្ចុប្បន្នឲ្យហើយស្រេចមិនត្រឹមតែប៉ុណ្ណោះគុណធម៌អាចជួយខ្លួនយើងឲ្យបានជាមនុស្សប្រសើរអស្ចារ្យតាមការតាំងចិត្តបដិញ្ញាទៀតផងនៅក្នុងពិភពលោកមានមនុស្សមិនតិចអ្នកទេដែលខូចចរិតព្រោះអស់សង្ឃឹមដូច្នេះដើម្បីកុំឲ្យពឹសនៃការអស់សង្ឃឹមនេះបៀតបៀនដល់ចិត្តរបស់យើងគឺយើងត្រូវសាងឧបនិស្ស័យជាអ្នកសិក្សាព
lpol គឺ សំឡឹង មើល នៅ ហេតុការណ៍ ផ្សេងៗ ដែល កើត ឡើង ដល់ យើង ហេតុការណ៍ តែ ម្យ៉ាង បើ មិន ចេះ សំឡឹង អាច ឲ្យ សេចក្តី ទុក្ខ ដល់ យើង ប៉ុន្តែ បើ ចេះ សំឡឹង ឲ្យ ឃើញ ជា រឿង ល្អ ជា ផ្នែក សិក្សា ពិចារណា ការ ពិត អាច ឲ្យ សេចក្តី សុខ និង សេចក្តី ចម្រើន ក្នុង ជីវិត ដល់ យើង បាន ជា ពិត ប្រាកដ មើល អ្វីៗ ក៏ បី មើល ដោយ ការ សិក្សា មើល អ្វីៗ កបៃ ឃើញ ថា ជា គ្រូ ល្ងង មិន យូ គ្រូ តាម 5 ច្បាប់ ធម្មជាតិ មើល ឈើ ព្រៃ នៃ មិន ខុស ពី មើល ញាត ព្រោះ ធម្មជាតិ តែង ឃ្លៀង ឃ្លាត ពី ធាត ដើម មើល អ្វីៗ កបៃ នឹក ដល់ សាស្ត្រា ត្រង់ ត្រាស់ ថា ការ សិក្សា ប្រាជ្ញា ឆ្នើម គ្រូ ប្រដៅ នៅ ត្រង់ គិត គំនិត ផ្ដើម គ្រប់ ដង្ហើម ដោយ សន្សើម ពេល ថ្ងៃ រះ មើល អ្វីៗ កបៃ ដឹង ដល់ ហេតុផល រឿង កង្វល់ ខ្វល់ វបរិត ពិត យើង ឈ្នះ គ្រូ ជុំ វិញ ពេញ ប្រដៅ នៅ ចិត្ត ព្រះ ក្រាប សំពះ ព្រះ រតន ប្រជ្ញ គុណ មើល អ្វីៗ កបៃ យល់ ដល់ ផល ពិត ទុក ជីវិត ចិត្ត ដូច ឆ្ងាយ ចាយ ជា ទុន ស្វែង រក ទ្រព ផ្គប់ ជីវិត កុំ ឲ្យ សុន ត្រូវ ផ្គប់ គុណ បន ក្នុង ចិត្ត ត្បិត មរណា មើល អ្វីៗ កបៃ មើល ជា ប្រយោជន៍ បើ មើល ខ្មោច ឲ្យ ហោច ខឹង ដឹង ពិចា មើល មនុស្ស ឈឺ ព្រឺ សង្វេគ ញែក ខ្លឹម សា មើល កាយា ថា ជា ខ្ទោម ត្រោម ដោយ ភ្លើង មើល អ្វីៗ កបៃ មើល ឲ្យ ជា សុក មិន សំកុក ស្រណុក ភ្នែក ត្រែក ឡើង ត្រើង រក្សា ចិត្ត ត្បិត មាន ទ្រព ជាប់ នឹង យើង មើល ជាប់ ជើង ភ្លើង កិលេស ឆេះ កុសល មើល អ្វីៗ កបៃ មើល ឲ្យ ចម្រើន ខំ ក្រវើន ក្រើន រំលឹក នឹក រក ផល ព្យា យាម ត្រូវ នៅ ក្នុង មគ្គ ជាក់ ជា ដល់ សុក ថ្កើង ថ្កល់ ផល ឧត្តម សម ប្រាថ្នា មើល ធម្ម ជាតិ កុំ ឲ្យ ឃ្លាត ពី ត្រៃ លក្ខ មើល ឲ្យ ជាក់ លក្ខ ទាំង 3 ឆៃ សង្ខារ មើល ឃើញ ទុក្ខ សុខ ក្នុង ចិត្ត ត្បិត បញ្ញា ឃើញ តណ្ហា ឆ្កា ដក ឫស ពឹស ខ្សិន ខ្សៃ បើ មើល ទុក្ខ ឬ មើល សុខ មើល ឲ្យ ដឹង សុខ ទុក្ខ នឹង ប្រឹង អង្វ ក ប្រស្រ័យ ឬ ប្រព្រឹត្ត ទៅ តាម ហេតុ តាម បច្ច័យ វិនិច្ឆ័យ ត្រៃ លក្ខ ធម៌ ញ័រ ភព 3 មើល តាម ន័យ ប្របី ពាក្យ រាក ស្រក ស្រុត មើល ឲ្យ ស្លុត ដុត តណ្ហា ដា រាត្រី មើល ឲ្យ ឃើញ គ្រូ ប្រដៅ នៅ ពេញ ដី មើល អ្វីៗ កបី មើល ដោយ សក្ការ 3 អ្នក ឃើញ តាម យល់ ម្នាក់ បាន ខ្វល់ ម្នាក់ អ៊ីសា ម្នាក់ ទៀត ប្រាជ្ញា ថ្លា ឃើញ អាចារ្យ កំពុង ប្រាប់ ប្រហែល ដូច្នោះ សូម ឲ្យ ព្យា យាម សាង ឧបនិស្ស័យ ជា អ្នក សិក្សា គឺ សំឡឹង មើល អ្វីៗ ផ្សេងៗ ឲ្យ នៅ ក្នុង ផ្នែក នៃ ការ សិក្សា ថា របស់ នេះ ឲ្យ ការ ចេះ ដឹង និង បត ពិសោធន៍ ដល់ ជីវិត យ៉ាង ណា ជីវិត បាន ឆ្លង កាត់ ហេតុ ការ ដោយ ច្រើន សន្ធឹក ជា អនេក បើ យើង បាន សិក្សា យើង នឹង មាន នៅ ការ ចេះ ដឹង យល់ រឿង ពិត របស់ ជីវិត បាន ច្រើន ណាស់ ការ យល់ ដឹង នៅ ក្នុង រឿង ជីវិត ពិត ជា វិជ្ជា ការ ដ៏ ខ្ពង់ ខ្ពស់ បំផុត ក្រៃ លែង ជាង វិជ្ជា ការ ណា ណា ទាំង អស់ កាល បើ បាន យល់ ដោយ ល្អ អំពី ជីវិត ហើយ នឹង ជា អ្នក មាន ទុក្ខ ក្នុង ជីវិត តិច បំផុត ឬ ជា អ្នក រស់ នៅ ដោយ មិន មាន ទុក្ខ តាម ផ្លូវ ចិត្ត ឡើយ សេចក្តី ទុក្ខ ជា របស់ ដែល បុគ្គល ព្យា យាម ជៀស គេច ឯ ចំណាយ សេចក្តី សុខ ជា របស់ ដែល មនុស្ស ស្វែង រក ប៉ុន្តែ ហេតុ ដោយ ម្តេច បាន ជា មាន មនុស្ស ចំនួន ច្រើន ជួប ប្រទះ តែ នឹង របស់ ដែល ខ្លួន ព្យា យាម គេច ដឹង ខ្លួន ថា បាន តិច ណាស់ នៅ របស់ ដែល ខ្លួន ព្យា យាម ស្វែង រក វា អាច មក អំពី មនុស្ស យើង ត្រូវ ការ ច្រើន ពេក ទេ ដឹង ឬ ថា មក អំពី យើង ស្វែង រក ខុស វិធី របៀប ដូច ជា ការ ចម្រាញ់ យក ប្រេង ពី គ្រាប់ ខ្សាច់ ឬ រឹត ទឹក ដោះ គោ ត្រង់ ស្នែង អញ្ចឹង ទេ ដឹង ព្រោះ បើ យ៉ាង នឹង យើង ព្យា យាម យ៉ាង ណា ក៏ នៅ តែ មិន បាន ដដែល តាម ការ ពិត សេចក្តី សុខ យើង មិន បាច់ ស្វែង រក ច្រើន ពេក ក៏ បាន គ្រាន់ តែ ប្រើ វិធី ហើយ កាត់ បន្ថយ សេចក្តី ទុក្ខ តែ ប៉ុណ្ណោះ គ្រាន់ តែ ប្រើ វិធី កាត់ បន្ថយ សេចក្តី ទុក្ខ តែ ប៉ុណ្ណោះ សេចក្តី សុខ ក៏ នឹង កើត ឡើង ហេតុ នៃ សេចក្តី ទុក្ខ យ៉ាង សំខាន់ ម្យ៉ាង របស់ មនុស្ស ក្នុង សង្គម យើង
ก็คือการเปรียบเทียบคลวนจมูกนังเนื้อดอตัยในไอ้ได้เพื่อเอาอิมันแมนเจียคลวนระบาคลวนไอ้ดำใบสิกได้สกสงบในชีวิตยังเต้าเชียร์เยี่ยมรู้นาวจมูกนังคลวนไอ้เอาคลวนเจียระบาคลวนไอ้ปัดประกอบจัดก่อนนังบ้านเจียอิสระสกสงบมันเต้าตกเอาคลวนกรอนใต้เจียได้เจิงระบาสตรูคือเกล้าได้เปรียบเทียบคลวนจมูกนังเนื้อดอตัยนูไลเชื่อบรรทอตัวเตียดดำใบเสกใดสกสงบในชีวิตยังกลัวปะได้บานคลวนนกนองโกลโดยต่อตือมวยบรรเทียบคลวนตนพลนดาวเสกใดกรบนังนิยมเลิกดำกลางเนตดอตัยได้เชื่อมนุษย์ละอปีเชื่อเนตเจสกอลกาลาเตสะใบคลาฮานต่อสู้จมพูเสกใดลบบาบุญเจจวยคลวนไอ้นังตีปังคลวนไอ้เชื่อมนสัตเตหานาวอรหตังทอมเมงนเปียนนปติยาตีมวยเจือทัวพระอรหันตาทัวละออาจาเนียดอลนเปียนโซโซสังและปเตปัญญังตีปีจัดตังปรังสดับลอยเคลียนประทัวเตสนาตามประตูนเมียนโกรบธรรมเตียนบานเมียนปัญญาอัปปมาเตาวิจักขะนาวปีนิจิสาวบากทวีโมหามวยมันประมาทมวยปิจารณาปรัชญาพลือทลาปรุองบุญนี้คนเพียบชีวิตปัดเมียนดำไลเอาบรมรอดไงวิสัยเนรีก่อสร้างคนทัวเจียเย็นจุมนี้มันบาชเนียนนี้นังเนตดอตัยอัตตุกศลเอาดอลคลุนไอประทัวสมัยเมียนแปดขนมไพรไตเยิงเจสดาบจับจอกอัตนัยโปรยแปรดขนองไพรอไพรขนองมนุษย์ทัวขมาวก็ควะละอ่อจัดสันดานบาปทัวสามานสัลเตียนประตูในเฮยโปรยแปรดเมียนขนองคลวนมนุษย์บามันจมรูสลับเต๋ออับบายคลวนปัดเจียมมนุษย์แต่ดอกโปรยเตปอาศัยกบแสบสับรอจัดไงสลับทัวบานสกอลแฮดพอลตังลายเจอทัวเคลียดง่ายปีอาบายมุกทัวปัดนอมสันอ้อยพอดจะเศร้าทัวปัดอัดโรคนอมรู้จะตกทัวปัดเจตุงตมรงวีลุกทัวปัดจะกุกในโมอันตกาคนทัวขนมคล้วนคนเพียบชีวิตคนทัวขนมจัดชีวิตสระทลาคนทัวสร้างสัตว์กัดบองไฮนาคนทัวคลังคลาประหาเกลัยคนเพียบชีวิตปัจจัยเมียนในคนเพียบดอตัยชนัยตามจำในคนเพียบชีวิตปรุมันประหัยคนเพียบดำแรงตรังใจประปรดสังคมคนทัวสันละอเปย์ปนสังคมตรอบทนแสนทงนกมนต์สังคมโกนจ่าวนาขนองวประดสังคมทอปัจจัยวิตอดดำตีปังคลุนไอสำแดงประไปตีปังดอตัยเมียนในสายซ้ำตีปังประทัวแสนละอเต่าจำตีปังบะทอมขัดคอมคลุนไอชีวิตเท่าทลายอาศัยกางีชีวิตทอมมีมนุษย์มณีเก่าไกลชีวิตคลำซาปัดปังคลุนไอคนเพียบไกลแรงคนเพียบชีวิตโสมอนุโมตะนีนกนงชีวิตเยิ้งเต้าเจเรียนเมื่อไอเคินพนายคางละอบกโกลได้เมียนกาแตะตรงจมวยหนังเยิงหรือหัดกาได้กาลางดอยเยิงกือเยิงกูเชียยิมสมลังเมื่อดอยกายกจัดตกดะดอยบกโกลนุหนังหัดกาเซมเซนุขนมพนายละอตามซอมกูบะเยิงเจสมลังเมื่อหนังเจสราวเชียวเรียวรอพนายละอรบบกโกลนุหรือหัดกานุเยิงหนังบานนุประยาวเจี๊ยบประกอดบกโกลคลาตัวใบเมียนจมนายอักระคอยกาดดอจราอันกบัดแมนไฮแต่กงเมียนเอาจมนายละอคลาบะยังใจเจริญยอกดอยกาตรวจตราปิเนตประกอบดอยสุพะวินิชัยดามเชอร์ดอยตูตือรมแมนเมียนประยาวมันโดยคณีลายไฮแนนาดังเอาประยาวในดามเชอร์นู้ตรองจมนายนาก็นอมยอกเอาจมนายตรองนุ่ไอหมกเทวเชียประยาวตือดามเชอคลาเมียนประยาวกรบจมนายแตงอแตงรือแตงดามแตงสมบอแตงสายแตงคลำแตงปกาแตงสลักนังแตงพลายไฮ
ហើយសុទ្ធតែជាប្រយោជន៍សំខាន់សំខាន់ទៀតផងប៉ុន្តែចំណែកណាត្រូវបានជាប្រយោជន៍ក្នុងផ្នែកណានោះគឺស្រេចហើយតែការចេះដឹងនិងការយល់របស់យើងមនុស្សខ្លះពិតហើយថាគេជាមនុស្សអាក្រក់សឹងតែទាំងអស់គឺទាំងកាយទាំងវាចានិងទាំងចិត្តតែគេក៏បានមកជាតួយ៉ាងសម្រាប់ឲ្យយើងឃើញទៅតាមសេចក្តីពិតថាធ្វើយ៉ាងនឹងវាមិនល្អវាជាការអាក្រក់ដូច្នេះបើយើងមិនចង់ឲ្យខ្លួនយើងទៅជាមនុស្សអាក្រក់ទេយើងមិនត្រូវធ្វើដូច្នោះឡើយនេះជាប្រយោជន៍ដែលយើងត្រូវបានទទួលពីសភាពនៃអំពើអាក្រក់ដែលបានប្រកាសឲ្យយើងមើលឃើញច្បាស់ទាំងដែលយើងជាមនុស្សចេះសម្លឹងមើលទៀតផងហេតុការខ្លះដែលបានកើតឡើងដល់យើងក្នុងពេលដំបូងយើងអាចឃើញថាជារឿងអាក្រក់ជារឿងគ្រោះកាចដ៏ក្រៃលែងតែដល់ពេលដែលយើងបានអាស្រ័យនៅបញ្ញាពិចារណារកផ្លូវដោះស្រាយព្រមដោយការបាននៅកម្លាំងចិត្តដ៏មាំមួនសម្រាប់ប្រឹងប្រែងព្យាយាមក្នុងការដោះស្រាយផងទៀតនោះហេតុការដែលថាអាក្រក់នឹងឯងក៏ត្រូវបានធ្វើឲ្យយើងសម្រេចនៅប្រយោជន៍ដ៏ច្រើនព្រោះហេតុដូច្នោះហើយដើម្បីសេចក្តីស្ងប់សុខនៃចិត្តសន្តានរបស់យើងគឺយើងត្រូវចេះសម្លឹងមើលហេតុការណ៍ផ្សេងៗនៅក្នុងផ្នែកល្អជាមុនសិនឬត្រូវចេះបរិកម្មភាវនាឲ្យបានរឿយៗដូច្នេះថាល្អដូចគ្នានេះបើយើងធ្វើទុកក្នុងចិត្តដោយអបាយត្រូវទំនងទៅតាមហេតុផលហើយនោះយោនិសោមនសិការៈក៏កើតឡើងការខកចិត្តការអស់សង្ឃឹមมันអាចញ៉ាំញីនៅបេះដូងរបស់យើងបានឡើយបើយើងមាននៅយោនិសោមនសិការៈរឿយរឿយជានិច្ចនោះយើងនឹងសម្លឹងមើលឃើញបានច្បាស់ពិតប្រាកដនៅគុណតម្លៃដ៏ថ្លៃថ្លាដែលសម្រេចបានពីយោនិសោមនសិការៈរបស់យើងគុណតម្លៃដែលយើងទទួលបានពីយោនិសោមនសិការៈនោះគឺល្អជាងនឹងខ្ពស់ជាងនៅអ្វីៗដែលយើងធ្លាប់ឲ្យតម្លៃទាំងអ្វីៗនោះឯងដែលបានធ្វើឲ្យយើងអស់សង្ឃឹមអ្វីៗនៅក្នុងលោកនេះសុទ្ធតែប្រែប្រួលទាំងអស់រកសង្ឃឹមមិនបានឡើយហើយម្យ៉ាងទៀតសម្បត្តិក្នុងលោកនេះมันមានសម្បត្តិណាដែលធ្វើឲ្យយើងចេះឆ្អែតគ្រប់គ្រាន់បានឡើយដូច្នេះតើឲ្យយើងសង្ឃឹមទៅលើរបស់អ្វីនៅក្នុងលោកនេះផ្លូវដែលល្អគឺកុំប្រមាថកុំទុកចិត្តអ្វីៗឲ្យជ្រុលហួសត្រូវចេះរក្សាខ្លួនដោយខ្លួនឯងចិត្តរបស់អ្នកដតីដូរផ្លាស់ជានិច្ចសំបីចិត្តរបស់យើងក៏មិនខុសអ្វីពីចិត្តអ្នកដតីដែរប្រសិនបើបណ្ដោយឲ្យអារម្មណ៍អូសទាញអារម្មណ៍នឹងបន្សាត់ចិត្តរបស់យើងឲ្យហូរទៅតាមខ្សែតណ្ហាជាប្រកបមនុស្សជាច្រើនដែលធ្លាប់ស្រឡាញ់គោរពរាប់អានយើងនោះគេអាចខឹងក្រោធនឹងយើងស្អប់យើងឈប់គោរពរាប់អានចំពោះយើងពេលណាក៏បានប្រវត្តិសាស្ត្រក្នុងលោកនិងដំណឹងផ្សេងផ្សេងក្នុងលោកដែលមានការផ្សព្វផ្សាយតាមវិទ្យុនិងទូរទស្សន៍រាល់ថ្ងៃនេះមានឡើងប្រកាសដើម្បីសេចក្តីស្លុតសង្វេគនិងដើម្បីមិនឲ្យយើងមានសេចក្តីសង្ឃឹមទៅលើអ្វីៗនោះឯងឃើញមនុស្សក្រីក្រតោកយ៉ាងលំបាកហើយក៏អស់នៅចំណងដែលចង់មានឃើញមនុស្សចាស់ជរាហើយក៏បាត់បង់នូវភាពរីករាយនៃចិត្តដែលប្រព្រឹត្តទៅនៅក្នុងភាពជាកំឡោះក្រមុំព្រោះទោះជាយ៉ាងណាយ៉ាងណាក៏ដោយយើងត្រូវចាស់យ៉ាងនោះទាំងអ្នកដតីដែលស្ថិតនៅក្នុងវ័យក្មេងដែលយើងកំពុងតែស្រឡាញ់ណាស់ក៏មុខតែចាស់ដែរប្រសិនបើមិនបានស្លាប់ពីក្មេងទេនោះឃើញមនុស្សដណ្ដើមនៅផលប្រយោជន៍ពីគ្នាគំរាមគំហែងគ្នាទំលាយសេចក្តីសុខគ្នាព្យាបាទគ្នាដោយវិធីផ្សេងៗហើយក៏មិនចង់ចូលទៅឲ្យប៉ះពាល់ដល់សង្គមណាណាឡើយមានតែព្រះធម៌ប៉ុណ្ណោះដែលធ្វើឲ្យកក់ក្ដៅក្នុងជីវិតព្រោះព្រះធម៌បានស្ថាបនាមនុស្សដែលធ្លាប់តែអន់ថយទន់ទាបដោយត្រកូលឬដោយទ្រពជាដើមឲ្យបានជាមនុស្សប្រសើរខ្ពង់ខ្ពស់រហូតដល់ថ្នាក់ទេវតាអិនព្រំប្រណមអញ្ញលីសំពះថ្វាយបង្គំទៀតផងព្រះធម៌មិនបានឃ្លាតចាកពីលោកនេះទៅឡើយមានតែសត្វលោកប៉ុណ្ណោះទេដែលចេះតែលះបង់ព្រះធម៌ចោលព្រះធម៌មានអានុភាពរកអ្វីប្រៀបពំបានឡើយសូមឲ្យមានការទុកចិត្តចំពោះព្រះធម៌ចោះ
គឺល្អជាងការទុកចិត្តក្នុងអវយវ័យទៀតទាំងអស់ព្រះសម្មាសម្ពុទ្ធទ្រង់បានទូន្មានឲ្យពុទ្ធបរិស័ទតម្កល់ខ្លួនដោយប្របីគឺតម្កល់ខ្លួនក្នុងគុណធម៌ឬឲ្យព្រះធម៌មាននៅក្នុងខ្លួននឹងឯងទោះបីជួបប្រសពនៅសេចក្តីទុក្ខលំបាកយ៉ាងណាក៏ដោយក៏កុំឲ្យចោលព្រះធម៌ការដែលយើងមាននៅព្រះធម៌តាំងនៅក្នុងខ្លួនបានមមមួនល្អហើយនោះយើងរឹងរិតតែចេះសម្លឹងមើលបុគ្គលនិងហេតុការផ្សេងផ្សេងបានល្អឡើងព្រោះនៅក្នុងខ្លួនយើងសម្បូរទៅដោយយោនិសោមនសិការៈនេះជាវិធីដ៏សំខាន់មួយក្នុងការធ្វើចិត្តឲ្យបានស្ងប់មិនញាប់ញ័រចំពោះលោកធម៌ដែលជាវិធីនាំទៅរកភាពសុខចិត្តកាន់តែប្រណិតសុខុមឡើងជានិរន្តរ៍មនុស្សយើងត្រូវฝึกหัดឲ្យចេះទទួលយករបស់ដែលកិច្ចមិនផុតដោយសេចក្តីស្ងប់មនុស្សខ្លះទោះជាបានដឹងហើយថាវាត្រូវតែយ៉ាងនឹងឯងមិនអាចកិច្ចជៀសទៅណារួចឡើយតែនៅតែមិនព្រមសុខចិត្តដដែលនៅតែកន្ទក់កន្ទិញគិតតែពីសោកសៅខូចចិត្តឬមិនដូច្នោះទេក៏ច្រើនទៅដោយទោសៈឃើញអ្នកណាអ្នកណាឬរបស់អ្វីៗចេះតែទាស់មុខទាស់មាត់ទៅទាំងអស់ការមិនព្រមសុខចិត្តចំពោះសភាពពិតចេះតែសោកសៅឬខឹងក្រោធនោះมันអាចធ្វើឲ្យសេចក្តីទុកសំបីតែបន្តិចបន្តួចថយចុះបានឡើយមានតែបន្ថែមពីលើទុកដែលមានស្រាប់ហើយឲ្យរឹងរិតតែចម្រើនឡើងតទៅទៀតព្រោះហេតុដូច្នោះមនុស្សឆ្លាតទៅអប់រំចិត្តឲ្យចេះទទួលស្វាគមន៍នៅអវ័យដែលកិច្ចបំផុតដោយសេចក្តីស្ងប់កាលបើមាននៅសេចក្តីស្ងប់ក្នុងចិត្តហើយហេតុការអាក្រក់ឬហេតុការដែលយើងគិតថាអាក្រក់នោះក៏នឹងបានល្អឡើងវិញម្យ៉ាងទៀតហេតុការដែលយើងគិតថាអាក្រក់ក្នុងពេលនេះអាចត្រឡប់ខ្លាយទៅជាមានផលល្អនៅពេលខាងមុខក៏បានមានគ្រួសារមួយរស់នៅក្នុងវត្តព្រះសង្ឃក្រោយមកវត្តត្រូវការទីត្រង់នោះសាងសេនាសនៈសម្រាប់វត្តក៏សូមឲ្យគ្រួសារនោះឯងរើកន្លែងចេញពីវត្តដោយផ្ដល់ប្រាក់ឲ្យត្រឹមតែតម្លៃរើប៉ុណ្ណោះគ្រួសារនោះបានគិតថាជារឿងអាក្រក់សម្រាប់ជីវិតរបស់ពួកគាត់ខ្លាំងណាស់ពួកគាត់កើតទុកទោមនស្សទាស់ចិត្តដល់ក្រៃលែងតមកពួកគាត់ក៏កាត់ចិត្តបានរួបរួមទ្រព្យសម្បត្តិដែលមាននិងខ្ចីអ្នកដតីខ្លះទៀតខំថ្មិញអត់ធន់ចំពោះរឿងដែលកើតឡើងតែងផ្ទះបានមួយនៅក្រៅវត្តតមកទៀតមិនជាយូរប៉ុន្មានផងក៏សងបំណុលគេរួចម្លោះហើយគ្រួសារមួយនេះក៏មានផ្ទះនិងដីជារបស់ខ្លួនឯងរស់នៅយ៉ាងសប្បាយក្រោយមកទៅគិតថាបានមកជាយ៉ាងដូច្នេះព្រោះគេឲ្យចេញពីដីរបស់វត្តនោះឯងប្រសិនបានអ្នកវត្តមិនធ្វើយ៉ាងនេះទេម្លេះសំត្រូវនាំគ្នានៅនឹងដីវត្តរហូតស្លាប់ហើយត្រូវនៅតកូនតចៅទៀតផងរឿងរ៉ាវផ្សេងទៀតមានច្រើនសន្ធឹកសន្ធាប់ណាស់ដែលក្រោយមកបានក្លាយទៅជារឿងល្អសម្រាប់ជីវិតព្រោះហេតុដូច្នេះអវយវ័យដែលកើតឡើងអវយវ័យដែលបានមកដល់ទាំងដែលយើងមិនអាចកិច្ចឲ្យផុតទៅបានសូមឲ្យយើងទទួលស្វាគមន៍ដោយចិត្តស្ងប់នឹងចាត់ទុករឿងរ៉ាវក្នុងជីវិតជាមេរៀនឯជីវិតជាកន្លែងฝึกหัดក្មេងដែលនៅជាមួយម៉ែឪឬដែលនៅជាមួយគ្រូអាចារ្យដែលម៉ែឪឬគ្រូអាចារ្យនោះមានការតាំងតែងប្រិតប្រៀនទូលមានប្រដៅបើធ្វើខុសត្រូវទទួលទោសទទួលទណ្ឌកម្មយ៉ាងនេះក្មេងនោះឯងរមែងមិនពេញចិត្តនឹងមានការចង្អៀតចង្អល់ដោយប្រការផ្សេងផ្សេងក្មេងនោះគេបានទទួលនៅសេចក្តីលំបាកខ្លះក្នុងរយៈពេលនៃជីវិតខាងដើមរបស់គេប៉ុន្តែលុះដល់គេបានធំឡើងគេនឹកអគុណចំពោះឪពុកម្ដាយអគុណដល់គ្រូអាចារ្យគឺគេដឹងគុណថាដែលអាត្មាអញបានមកដល់ថ្នាក់នេះព្រោះលោកអ្នកទាំងនោះបានតាំងតែងប្រិតប្រៀនទូនមានមកនឹងឯងចំណែកក្មេងដែលធ្វើអ្វីបានស្រេចតែនឹងចិត្តរស់នៅគិតតែពីសប្បាយលុះដល់ជួបប្រទះនៅសេចក្តីទុកលំបាកក្នុងវ័យខាងចុងទើបដឹងខ្លួនថាមានការខុសទៅហើយក្នុងការរៀបចំដំណើរជីវិតខាងដើមរបស់ខ្លួននោះឯងនៅក្នុងព្រះពុទ្ធសាសនាព្រះពុទ្ធជាអង្គម្ចាស់ទ្រង់ដាស់តឿនថាសភាវៈដែលយើងកិច្ចមិនផុតគឺចាស់
ឈឺនិងស្លាប់ព្រាត់ប្រាសនិងផលវិបាករបស់កម្មដែលខ្លួនបានធ្វើហើយព្រះអង្គទ្រង់ដាស់តឿនឲ្យយើងពិចារណាជារឿយៗ